Ok, sẽ đây một này và sắpรับbóng ôn để thua YouTube thay mấy và cứ coi bị bạ rồi subscribe và subscriber đi với jumlah máu nhấn cứ bóng ôn này thua nơi của thi đi để khi bóng ôn này và trong với thi ní cứ sắpรับbóng ôn để có cứ bạ rồi và thua dùng hỏi cứ bạn subscribe cứ bóng ôn lại thua tạm thì nhầm mới bóng ôn này và sắpรับbóng ôn để có của cá cứ mình sẽ bắt thua với thi đi bàn tiền và ok nhớ những cho từ tụi nó bài tạo đấy là bây như vừa và thân như mong muốn cho chất nâng trong video mình ít mong muốn phải cho subscribe cho nên là phải bật cho mình mỗi năm tụi bạn video mấy bằng tiền bạn ok cho như cho từ càng thuê vào dưới bạn khi bông phone cho bao tụi nó sau đó bông phone hỏi cứ bông phone là cho chơi YouTube bao nhiêu bông phone này bạn bông phone từ rồi một short bông phone này bạn shortตอนมกบงโอนแต่ยกวิดีโอสดบ่าววิดีโอสดคือบงโอนได้วิดีโอสดได้บงโอนเป็นจัดนะจังบงโอนอายุวิดีโอสดมันนั่งกับบ้านได้บงโอนนี่บ่าแต่บงโอนนะแต่วิดีโอมีมาอยู่จานบงโอนอยู่มาทัวร์วีเมาส์โอเคจังยังโจtừวิดีโอคลิปมันนี้บงโอนนี่บ่าโอเคยังบทเสลเพราะบงโอนนี่บ่าก็มาจบกูเปลี่ยนรายจังบงโอนนี่บ่าโอเคបន្ទាប់ពីបងប្អូនចុចលើនឹងហើយគឺបងប្អូនចុចនេះខាងក្រោមខាងហ្នឹងបាទគឺកន្លែងសញ្ញាលេខបូហ្នឹងបងប្អូនចុចលើលេខបូហ្នឹងមកបាទអូខេចុចលើហ្នឹងមកដោយសារវីដេអូវាច្រើនដែរដល់7 Mអញ្ចឹងបងប្អូនចុចទៅលើលេខបូខាងក្រោមគេហ្នឹងមកហើយឃើញពាក្យ end screen បងប្អូននេះបាទនេះ green screen បាទបងប្អូនចុចលើហ្នឹងមកបាទ green screen ហ្នឹងចុចលើហ្នឹងមកតមកទៀតឲ្យវាដើរសិនទៅបងប្អូននេះអូខេបន្ទាប់វាដើរអញ្ចឹងហើយគឺបងប្អូននេះជិះពាក្យថាដានមកបាទដានជិះពាក្យថាដានមកឲ្យវាដើរអូខេចាំតិចទៅបងប្អូននេះបាទថាវាសេវាថ្ងៃអាទិត្យអញ្ចឹងវាដើរតាក់អូខេអញ្ចឹងវីដេអូនេះគឺខ្ញុំបង្ហាញសម្រាប់បងប្អូនដែលគាត់ថ្មីបាទគាត់ពិបាករក subscribe អញ្ចឹងបងប្អូនដែលថ្មីគាត់អាចសាកធ្វើតាមវិធីនេះបានសម្រាប់តែបងប្អូនដែលចាស់ហើយគឺបងប្អូនអាចមិនបាច់ធ្វើតាមវិធីនេះទេអូខេបន្ទាប់ពីយើងចុចមកគឺយើងឃើញរូបរបស់យើងហើយអញ្ចឹងគឺយើងប្រូវាឲ្យទុយមកអូខេហើយយើងអុសមកខាងណាក៏បានដែរបងប្អូននេះបន្ទាប់ទៅយើងចុចពីថា play ទៅបាទចុចពីថា play ទៅឲ្យយើង play យើងមើលឲ្យចប់ចឹងទៅបាទនៅពេលដែលវាដាក់ចប់ហើយចាប់យើងចុចបន្តទៀតបងប្អូននេះបាទអញ្ចឹងសូមថាបងប្អូននេះចូលចិត្តនៅវីដេអូមួយនេះបាទចុច subscribe មួយអូខេឥឡូវវាកំពុងតែដើរហើយបងប្អូននេះបាទយើងបានមើលចប់ហើយនៅពេលដែលបងប្អូនបានមើលចប់ហើយគឺបងប្អូនចុចពាក្យថា next មកបងប្អូននេះបាទចុចពាក្យថា next មកដើម្បីយើងផុសទៅកាន់ channel របស់បងប្អូនអូខេបន្ទាប់មកគឺបងប្អូនដាក់ចំណងជើងមកហើយបងប្អូនចុចតាមគេមកបងប្អូននេះបាទចុចអស់មកបាទចុចពេញមកចុចតាមគេមកបន្ទាប់ពីបងប្អូនចុចពេញហើយគឺបងប្អូនចុចពាក្យថា upload ទៅបាទជាការស្រេចហើយបងប្អូននេះបាទអូខេអញ្ចឹងវីដេអូហ្នឹងមានតែប៉ុណ្្នឹងទេបងប្អូននេះបាទសូមថាបងប្អូនគ្នាចូលចិត្តបាទហើយជាចុងក្រោយបើសិនជាបងប្អូនចូលចិត្តវីដេអូរបស់ខ្ញុំកុំភ្លេចចូលចុច like ហើយនិង subscribe នៅ channel ថ្មីរបស់ខ្ញុំអ្នកមួយបាទអូខេអរគុណជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀតបាទបាយបាយ